សូមស្វាគមន៍មកកាន់ Channel Big Collection KX ថ្ងៃនេះ Channel យើងខ្ញុំមានសម្ពុតមកថ្មីបង្ហាញលោកអ្នកសម្ពុតនេះជាប្រភេទសាច់ក្រណាត់ក្រាស់យឺតចង្កេះកៅស៊ូចាហើយមានរូតបង្កប់នៅខាងគៀនផងដែរចំពោះសម្ពុតនេះផងដែរមានទ្រនាប់ពណ៌សនៅខាងក្នុងមួយជាន់ទៀតសំពត់នេះសាច់ពណ៌សឡាយជាមួយនឹងរលកស្រួយស្រួយពណ៌ក្រហមពោះសាច់កណាត់សំពត់វិញគឺក្រាស់ហើយយឺតចំពោះផ្នែកខាងក្នុងវិញមានទ្រនាប់ពណ៌សមួយជាន់ទៀតនេះផ្នែកខាងក្នុងរបស់សំពត់សំពត់នេះមានរូតបង្កប់មួយមានទ្រនាប់ស្បៃពណ៌សចានេះសាច់កណាត់សំពត់ចាជាប្រភេទសាច់កណាត់ក្រាស់ហើយយឺតចំពោះសម្រងសំពត់នេះវិញគឺក្រោមក្បាលជង្គង់សំពត់នេះ free size អាចពាក់ដល់65គីឡូមាន4ពណ៌មានពណ៌សឡាយខៀវពណ៌សឡាយខ្មៅពណ៌ apricot ឡាយប្រផេះនិងពណ៌ចុងក្រោយគេគឺពណ៌សឡាយក្រហមសូមចុច Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ